ឥឡូវខ្ញុំមកដល់ស្វាយរៀងហើយឥឡូវពុំធ្វើដំណើរទៅទីតាំង start ទីលឋានខេត្តស្វាយរៀងយ៉ាអូខេសួស្តីអ្នកនរអគ្នាបាទឥឡូវនេះខ្ញុំបានធ្វើដំណើរមកដល់ហើយ start នៅខេត្តស្វាយរៀងកិលឋានខេត្តស្វាយរៀងការចូលរួមថ្ងៃនេះគឺខ្ញុំមកធ្វើពិធីកសម្រាប់នឹងកម្មវិធីប្រគល់ពានរង្វាន់មិត្តហ្វូនលីក2019ដែលនឹងឯប្រខណ្ឌរាជស្វាយរៀងគាត់លើកពានអញ្ចឹងណានឹងឯគាត់ធ្វើជាម្ចាស់ផ្ទះទៀតអញ្ចឹងអរគុណយូរមែនទែនដែលបានមកចូលរួមអូខេឥឡូវយើងទៅទស្សនាទៅទៅភាពជាក់ស្ដែងជាក់ស្ដែងនៅខេត្តស្វាយរៀងថ្ងៃនេះក៏គេរៀបចំនៅកម្មវិធីបន់អំទូដែរហើយក៏មានប្រជាជននៅខេត្តច្រើនមែនទែនដែលគាត់មកជួយមកចូលរួមទស្សនាណាចាំសង្ឃឹមថានៅទីលានបាល់ទាត់ហ្នឹងក៏មានមនុស្សច្រើនកកកដែរអូខេតោះឥឡូវយើងទៅមើលអរគុណគោអូខេអរគុណឥឡូវខ្ញុំមកដល់ start ហើយឥឡូវនេះមុននឹងកម្មវិធីចាប់ផ្ដើមជួបមួយជួបការងារដើម្បីឲ្យដឹង flow ការងារទីសិនហើយទីទៀតនឹងថតសកម្មភាពផ្សេងផ្សេងនៅ start ស្វាយរៀងឲ្យអ្នកអរគុណមើលហើយជាពិសេសគឺការប្រកួតបាល់ទាត់ហើយនឹងទស្សនវិជ្ជានៃការប្រគល់ពានរង្វាន់តែម្ដងត្រៀមតាមមកអានេះបិទពងវល់បិទកម្មបិញ្ញាញ់ហ្មងមួយថ្ងៃហើយមួយថ្ងៃហើយពីរបីថ្ងៃហើយមកដល់ស្តាតាំងពីថ្ងៃមកសមមិញតាមសមមិញតែមកមុននឹងរហូតវាសំខាន់ថ្ងៃហ្នឹងថ្ងៃអំទូកដែរនៅខេត្តស្វាយរៀងហ្នឹងបងសៃអឺមិត្តបងចង់ប្រាប់បងប្អូនអញ្ចេះចង់និយាយថាគណៈថាដីសបុតសបុតចូលរួមទស្សនាអស់ហលីងហ្មងបងហ្មងចង់ឲ្យអ្នកអរគ្នាចូលរួមគ្រប់ត្រូលលីកខ្មៅយងឲ្យបានច្រើនអញ្ចឹងហ៎ហើយសម្រាប់ថ្ងៃនេះក៏ជាថ្ងៃពិសេសមួយដែរព្រោះថាការចូលរួមទិញសំបុត្រ12,000នេះណាតែមានឱកាសឈ្នះម៉ូតូវ៉ាវឈ្នះម៉ូតូហុងដាវីត2គ្រឿងដូរអាវក្លឹបបានទៀតហើយចាំមើលថាណាគេមានសំណាងThank you.
schedule នៅក្នុង schedule យើងមានវត្តមានអាដាមនិរំស្នៃ45ហ្នឹងជាអ្នកតបដីចូលរួមអញ្ចឹងណាហើយមានអាដាមម៉ែនវិបុលហ្នឹងអាដាមម៉ែនវិបុលក៏ជាអភិបាលអភិបាលខេត្តស្វាយរៀងប៉ុន្តែមិញហ្នឹងគឺថាអូវ៉ាក់អឺហ្មងដល់ពេលអញ្ចឹងខ្ញុំប្រកាសតដល់ណៃអូដឹងណាណៃលោកទៀវម៉ែនសំអនមក surprise ហ៎អើយតែពេលហ្នឹងអញ្ចឹងអគិតយូរមែនទែនថ្ងៃនេះលោកជំទាវដល់គេយកចូលរួមនៅក្នុងកម្មវិធីប្រគល់ពានរង្វាន់បាទ Smartphone Cambodia League 2019អត់ហ៊ានហូរហើយប៉ាវគេគេគាត់ទៅមកមកមកអូមអូមអូមអូហូរអូហូរអូមកមកយាយមកយាយមកមកមកយាយមកកូនដងមកโอเคโอเคបងប្អូនទាំងនេះឥឡូវនេះខ្ញុំនាំបងប្អូនទាំងនេះទៅជួបជាមួយនឹងក្រុមឈៀប្រខាន់រីស្វាយរៀងព្រោះថាថ្ងៃនេះស្វាយរៀងមកប្រខាន់រីស្វាយនេះធ្វើជាម្ចាស់ផ្ទះហើយអញ្ចឹងហ្វេនហ្វេនតែគាត់គ្រប់គ្រងគេថាមកច្រើនតែឥឡូវកំពុងតែសบายគេតែគាត់ហើយអូ
យរៀងគាត់ទទួលធ្វើជាម្ចាស់ផ្ទះមកទទួលធ្វើជាម្ចាស់ផ្ទះហើយក៏ជាថ្ងៃដែលគាត់លើកវាដែរលយមែនទេអមែនហោហោមួយមកនិយាយមកលើកមកមើលបាល់លើកទីម៉ានហើយបាល់លើកទី6ហើយបាទមកដល់លើកមកដល់លើកចាមកទីមកហើយហើយអ្នកឈៀប្រចាំខេត្តណាអ្នកគ្រប់តរប្រចាំខេត្តចាប៉ុន្តែថ្ងៃនេះស្ងៀមស្ងាត់ហើយមើលមិនទៅឃើញតែមើលអត់ទៅឃើញដល់ពេលចឹងអត់ដឹងហូមហ្មងមើលទៅមើលអូណាតារាងអត់មើលទៅខាងនេះផងបាទឥឡូវមកនិយាយមកទៅហូមកពេលគេសុទ្ធចូលមកនិយាយហូមហ្មងមួយពីរបីអរគុណមកនិយាយโอเคบ้างคนนักเนี่ยแล้วได้ชมน้อง
មអរំអ្នកនរគ្នាមកទស្សនាការបង្ហាញនៅការសម្ដែងពីក្រុម Matching Band Matching Band MTC 125មកគេដល់ទស្សនាI'm not afraid to die.
បាច់ថែមកោកចុកអេថែមនេះថែមនេះអើយតាមនេះថែមពូទឹកមកហុកណាណាថែមកោដុតណាណានេះកោដុតនេះកោអាំងណាអានេះបាច់កាទីណាយោហើយនេះហ៎ឡានមកឡានជីកកាទីអូនេះកាជៀមណាណែមកមកនេះថាអីណាសំខាន់ហ្នឹងណានំបចុកណាមានទឹកសឡខ្មែរមានការីអ្វីដែលសំខាន់ណាតែចង់ប្រជុកប្រហុកពកគោតែគេជុកប្រហុកពកគោអូបាទបាល់យ៉ាកាជុំវិញបានពេលប្រកួតចប់បងប្អូនណាពីណាគាត់ចង់និយាយថាចេះគាត់ថាប្រកួតចប់ពុកអាកាសធាតុធ្លាក់ចោលមានតែមានណាមិនចង់មិនចង់តែយើងប្រកួតធ្លាក់ចោលទេណាហ្នឹងមិនងាយមាននេះណាឆ្ងាញ់ហ្នឹងឆ្ងាញ់ហ្នឹងនំចុកនំចុកអានំបចុកអានំចុកស្វាយរៀងអាឆ្ងាញ់ណាស់突然记得从你口中说出再见坚决如铁本能就用昨夜日从身边走去